នេះកើតនៅមេមត់មិនមែនលេងសើចទេបាត់ទាំងផ្លែបាត់ទាំងដើមស្ដាប់ទៅអ្នកមេមត់ខូចចិត្តពេលឃើញគេលក់ធូរ៉ែនសួរថាចំបាឯងនៅណាគេថាអត់ទេបងតែកាន់ជើងចោលនិយាយថាល្អយកតែដោយពីផ្លែយកដោយពីផ្លែម្ចាស់ចំការមិនថាអីទេបងអើយអ្នកភូមិស្ដាប់ហើយក៏ស្ងៀមមិននិយាយតែពេលទៅមើលពិតធូរ៉ែនបាត់បណ្ដើដើរហើយមិនមែនតិចទេបាត់ច្រើនជួទាំងដើមខ្លះទៀតមិនត្រឹមលួចបំផ្លាញដើមឲ្យបាក់បន្ថែមអើយនិយាយងាយតែការពិតឈឺមួយផ្លែពីរផ្លែប្រែជាអស់ទាំងដើមអ្នកមិនមានចំការកុំចេះតែការពារព្រោះអ្នកខំដាំគេកំពុងឈឺចិត្តខ្លាំងណាស់ងើយម្ចាស់ចំការដើរមើលទឹកភ្នែកចិត្តហូរផ្លែបាត់ដើមបាក់ដូចចិត្តត្រូវកាត់ចោលខំដាំខំថែពេញមួយឆ្នាំចុងក្រោយសតែស្នាមតែសតែស្នាមដោយសារចោលមិនខ្លាចបាបអ្នកខ្លះនៅតែថាអាណិតចោលណាស់តែម្ចាស់ចំការឆ្លើយអាណិតខ្ញុំផងមិនមែនមិនចិត្តល្អតែវាលើហើយបាត់ទាំងផ្លែទាំងដើមនេះមិនមែនតិចទេបងហេនេះជាការពិតមិនមែនពាក្យលេងសើចមួយផ្លែពីរផ្លែបូកគ្នាវាធំជាងគេគិតអ្នកមិនដាំកុំមកនិយាយព្រោះអ្នកខំដាំគេកំពុងស្ទើរតែបាត់បង់ជីវិតកំហឹងផ្ទុះឡើងម្ចាស់ចំការទ្រាំមិនបានថ្ងៃវាចាប់បានចោលកំពុងលួចដល់ដើមចាប់ចោលបានវៃឡើងទ្រាំសួរថាហេតុអ្វីមកទីនេះចាប់ចោលបានវៃឡើងទ្រាំសួរថាហេតុអ្វីមកទីនេះចោលប្រាប់ខ្ញុំថាមកតែម្ដងបីមួយផ្លែពីរផ្លែតែល្អពិតជាខុសហើយបងម្ចាស់ចំការនិយាយល្អត្រង់ណាផ្លែបាត់ដើមបាក់នេះហៅល្អឬអ្នកភូមិឈរមើលនិយាយសើចបន្តិចល្អតែចោលតែម្ចាស់ចំការចង់យំទៅហើយអើយចោលអើយសូមគិតម្ដងទៀតកុំយកបាត់ផ្លែដែលបំផ្លាញការខំរបស់គេអើយសង្គមត្រូវការយុត្តិធម៌និងចិត្តល្អពិតមិនមែនការពីខុសឲ្យថាឡាទេអ្នកខំធ្វើត្រូវបានការប៉ែរស់នៅភូមិស្រុកមេមត់យើងសុខសាន្តយូរអង្វែង